បាទជំរាបសួរបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលកំពុងតែរៀននៅថ្នាក់ទី10សុខសប្បាយទេបងប្អូននៅក្នុងថ្ងៃនេះលោកគ្រូនឹងធ្វើវីដេអូបង្រៀនមួយតទៅជាមួយនឹងមេរៀនចម្លាស់បាទលោកគ្រូបន្តការកែលំហាត់មេរៀនចម្លាស់បន្តទៀតបងប្អូនបាទអញ្ចឹងក្នុងវីដេអូនេះគឺលោកគ្រូធ្វើការកែលំហាត់ទី2នៅក្នុងមេរៀនចម្លាស់បាទអញ្ចឹងយើងមើលប្រធានលំហាត់ទាំងអស់គ្នាបងប្អូនណាយើងមើលប្រធានលំហាត់បាទលំហាត់ទី2 គេមានរថយន្តឈ្នួលបីប្រភេទសម្រាប់បម្រើសេវាធ្វើដំណើរទៅឬមកពីក្នុងភូមិនៅទីប្រជុំជនមួយដែលនៅក្បែរគ្នាពេលធ្វើដំណើរទៅទីប្រជុំជនពូសុកអាចជិះរថយន្តណាមួយឬក៏គាត់ដើរដោយខ្លួនឯងហេតុនេះពេលត្រឡប់មកផ្ទះវិញគាត់សម្រេចចិត្តថាជិះរថយន្តតើការធ្វើដំណើរទៅឬមករបស់គាត់មានប៉ុន្មានរបៀប បាទបន្ទាប់ពីមើលប្រធានលំហាត់ទី2នេះហើយបងយល់ទេបងបាទអញ្ចឹងបើអត់តន់សយល់ច្បាស់ឥឡូវលោកគ្រូបញ្យល់ប្រធានលំហាត់នេះបន្ថែមទៀតគេថាសម្រាប់ការធ្វើដំណើរទៅឬមកពីក្រុងភូមិទៅទីប្រជុំជនមួយដែលនៅជិតនោះគឺមានរថយន្ត 3 ប្រភេទបងណាមានរថយន្ត3ប្រភេទតោះណាបងមានរថយន្ត3ប្រភេទអញ្ចឹងពូសុកគាត់ធ្វើដំណើរពីក្រុងភូមិទៅទីប្រជុំជន បាទពូសុកគឺគាត់ចង់ជិះរថយន្តមួយណាក៏បានដែរឬក៏គាត់អាចដើរទៅខ្លួនឯងតើណាបងបាទឥឡូវនិយាយតែទៅសិននិយាយតែចេញពីភូមិទៅទីប្រជុំជនសិនសួរថាមានប្រមាណរបៀបបាទគាត់អាចជិះរថយន្តណាមួយក៏បានទាំង3ប្រភេទហ្នឹងអញ្ចឹងវា3របៀបទេឬក៏គាត់អាចដើរខ្លួនឯងបាទដើរខ្លួនឯងមករបៀបទៀតអញ្ចឹងមកនេះពេលធ្វើដំណើរចេញពីភូមិទៅទីប្រជុំជនហ្នឹងគឺគាត់មាន របៀបនៃការធ្វើដំណើររបស់គាត់គឺមានបួនមែនទេបាទមានបួនឥឡូវយើងនឹងសិនណាបាទឥឡូវលោកគ្រូដាក់ចម្លើយបាទពេលធ្វើដំណើរពីភូមិទៅទីប្រជុំជនបាទពេលធ្វើដំណើរពីភូមិទៅទីប្រជុំជនពូសុកបាទពូសុកអាចធ្វើដំណើរបានពូសុកអាចធ្វើដំណើរបាន 4 របៀបបាទពេលចេញពីភូមិទៅទីប្រជុំជនគាត់អាចជិះឡានណាមួយក៏បានដែរឡានហ្នឹងមាន 3 ប្រភេទហ្នឹងបាន 3 ណា 3 របៀបហើយអញ្ចឹងឬក៏គាត់ដើរអូខេគេថារឺដើរអញ្ចឹងដើរមករបៀបទៀតអញ្ចឹងបាន 4 របៀបហ្នឹងពេល ពេលចេញពីភូមិទៅទីប្រជុំជនមែនទេចុះពេលមកវិញពេលធ្វើដំណើរមកវិញបាទពេលធ្វើដំណើរមកវិញគាត់បាទសម្រេចថាសម្រេចចិត្តថា បាទគាត់សម្រេចចិត្តថាជិះរថយន្តមកវិញតែជិះអត់ដែរបាទបាទអញ្ចឹងមកវិញសម្រេចចិត្តថាជិះរថយន្តហ្នឹងមែនទេបាទអញ្ចឹងមកវិញមានប្រមាណរបៀបបងគឺមាន 3 របៀបរថយន្តមាន 3 ប្រភេទណាណូ បាទពេលមកវិញមាន3របៀបបាទអញ្ចឹងការធ្វើដំណើរទៅឬមករបស់ពូសុកហ្នឹងទាំងអស់មានតាមរបៀបបាទនេះគឺជាគោលការណ៍ផលគុណបងប្អូនណាគោលការណ៍ផលគុណអញ្ចឹងយើងយក 4 គុណហ្នឹង 3
ស្មើនឹង12របៀបបាទមិនមែនបូកទេបងណាមិនមែនជា4បូក3ទេព្រោះជាគោលការណ៍ព្រះគុណកាលណាចេញនេះប្រតិការអមមានប៉ុន្មានរបៀបហ្នឹងបាទប្រតិការអនមានប៉ុន្មានរបៀបទៀតអញ្ចឹងអញ្ចឹងគោលការណ៍ព្រះគុណគឺវាគុណគ្នាណាចំនួនរបៀបសរុបដល់អញ្ចឹងយើងដាក់ថាដូចនេះការធ្វើដំណើរការធ្វើដំណើរទៅឬបាទគេឬនេះការធ្វើដំណើរទៅឬមករបស់ទូសុខមានបាទ4គុណនឹង3បាទ4គុណនឹង3វាស្មើនឹង12របៀបបាទអញ្ចឹងចម្លើយវាគឺអត់វែងទេគឺខ្លីៗទេបងណាប៉ុន្តែសំខាន់គឺយើងចេះសរសេររៀបរាប់ឲ្យបានល្អតោះណាបងបាទអញ្ចឹងលំហាត់ទី2នេះលោកគ្រូបានកែចប់ឲ្យហើយអញ្ចឹងពេលបងមើលចប់ហើយកុំភ្លេចចុច Share វីដេអូនេះដើម្បីឲ្យមិត្តភ័ក្តិបងផ្សេងៗទៀតដែលកំពុងតែរៀនថ្នាក់ទី10ហ្នឹងបានមើលមេរៀននេះដែរបងណាបាទអរគុណច្រើនជម្រាបលា